ជាបន្តសូមជួបជាមួយនឹងជើងឯកបុរសប្រចាំឆ្នាំ2015វិញម្ដងថាតើលោកមានគតិបណ្ឌិតដឹកនាំអ្វីខ្លះនៅក្នុងការចូលរួមបង្កើតបរិយាកាសដើម្បីឲ្យមនុស្សម្នាក់ៗអាចខ្លាញ់ទៅជាអ្នកដឹកនាំដូច្នេះអ្នកខ្ញុំសូមគោរពអញ្ជើញអាដាមបណ្ឌិតតាន់មូនីវ៉ាន់អគ្គនាយករងក្រុមហ៊ុនមងរទ្ធីក្រុបនិងជាលេខ2លេខ1នៃវេទិកាបុរសចែកដេញដាល់ពីភាពជាអ្នកដឹកនាំក្នុងឆ្នាំ2015ឡើងធ្វើបតកថាចាសសូមគោរពអញ្ជើញបាទជាតំសូមគ្រប់ប្រសងគ្រូអង្គហើយសូមគ្រប់លោកជំទាវជាអធិបតីនិងសូមគ្រប់អាដាមលោកជំទាវទាំងអស់ដែលបានចូលរួមនៅថ្ងៃនេះហើយបងរដ្ឋាដាក់ខ្ញុំទី4អ្នកខ្លាំងគាត់មានយោបល់អស់ហើយខ្ញុំមិនដឹងនិយាយពីស្អីនេះតែប្រឹងពវៀងណាប្រឹងពវៀងតិចសូមសួរបន្តិចតាមពិតទៅអ្នកចូលរួមថ្ងៃនេះភិកច្រើនយើងជាអ្នកដែលពាណិជ្ជករមានប្រមាណអ្នកពាណិជ្ជករអ្នករកស៊ីមានប្រមាណអ្នកអាចលើកដៃបានណាអើដូចតិចណានេះតិចមែនតើជួននិស្សិតនិស្សិតច្រើនណានិស្សិតប្រសង់និស្សិតដែរចុះមន្ត្រីរាជការរាជការអីដូចច្រើនណាហើយមិនចេះអញ្ចឹងវិញដែរថ្ងៃនេះវេទិកាប្រកួតភាគច្រើនថាតើអ្នករកទទួលទានតែអ្នកមកចូលស្ដាប់ថាមន្ត្រីរាជការឃើញច្រើនជាងគេបាទចង់រៀនតែខ្ញុំដល់ឃើញមន្ត្រីច្រើនចង់ភ័យវិញបាទជាធម្មសូមថ្លែងអរគុណដល់លោករដ្ឋាដែរដែលបាទរៀបចំកម្មវិធីនេះហើយនិយាយមែនទែនខ្ញុំក៏មានកិត្តិយសខ្លះមានមុខមាត់ខ្លះមានឱកាសខ្លះដែលសារកម្មវិធីរដ្ឋា Leading នេះដែរអរគុណការព្រមព្រៀងរបស់លោករដ្ឋាហើយនិងសហការីហើយក៏មិនអាចមិនអរគុណបានពីអ្នកចូលរួមខ្ញុំដឹងថាលោករដ្ឋាមិនស្រួលទេក្នុងការដែលទៅជ្រើសរើសអ្នកប៉កែមកប្រកួតបាទតែពិតយើងមានអ្នកប៉កែច្រើនមិនអត់ទេតែក្នុងការជ្រើសរើសពិបាកហើយគាត់មកពិបាកកុំថាឡើងហើយមកប្រកួតហើយតែមកស្ដាប់មិនចង់មកពិបាកអញ្ចឹងយើងហើយខ្ញុំសុំទោសលោករដ្ឋាដែលខ្ញុំបដិសេធក្នុងការប្រកួតឆ្នាំនេះតែពិតទៅខ្ញុំជាមនុស្សម្នាក់ challenge ខ្ញុំចូលចិត្តវាស់គូក្បាលខ្ញុំធម្មតាខ្ញុំមិនដែរខ្លាចណាប៉ុន្តែដែលខ្ញុំរវល់ពេកបាទពេលវេលាមិនអំណោយផលគ្រាន់តែក្នុងអាទិត្យខ្ញុំ speak 3-4 កន្លែងបាទគេចេះតែហៅទៅទៅហើយចេះតែចិត្តធေါ်ចេះតែទៅទៅគ្រាន់តែ speak មិនមែនស្រួលទេព្រោះអីយើងឡើងមកលើក្បាលមីក្រូវាមានកម្មវិធីខ្លះវាមានអន្តរជាតិចូលមកផងវិទ្យការយើងនិយាយពី perspective របស់ខ្លាំងបន្តិចព្រោះយើងមិនអាចទៅនិយាយលុំលុំឲ្យគេស្ដាប់បានទេអញ្ចឹងយើងអាចនឹងវា lose a profit របស់យើងឲ្យវាអាចអត់មាន benefit ទៅលើអ្នកស្ដាប់អញ្ចឹងរត់ speak ខ្ញុំតែងតែមានពេលវេលាត្រឹមត្រូវតែ speak ថ្ងៃនេះមិនសូវមានទេល្ងាចមិញមានតែជា5 10 20មនុស្សទេហើយបងកុំអឿនហើយវាក្មិនស្រ្តីយើង2នាក់ហ្នឹងគឺបងស្រីកេចលៀងបងស្រីឈ្មោះស្អីលេខឈ្មោះបាត់ហើយច័ន្ទដេតណែច័ន្ទដេតគាត់និយាយបានល្អច្រើនតែថ្ងៃនេះខ្ញុំសូមផ្ញើមេសេដបងបន្តិចសិនមុនខ្ញុំចូលទៅជ្រើប្រធានបទបន្តិចកាមេរ៉ាមាន3នេះខ្ញុំពុំមកកុំយក capture នៅក្នុងរឿង sensitive នៅចំណុចណាមួយទៅផុសនៅក្នុង Facebook ឲ្យអាចខ្ញុំទៅជន់រងគ្រោះខ្ញុំសូមហាមួយនឹងមួយហ្នឹងអាចព្រោះឆ្នាំ2015មានគេ capture សំឡេងខ្ញុំយកទៅដាក់នៅក្នុង Facebookមាន comment ដល់ទៅ 200,000 អ្នកមានអ្នកចូលឡុកមើលជាង 200,000 អ្នកខ្ញុំអាចសុបាយខ្លះអាចរៀងទងភ័យខ្លះដែរ
អញ្ចឹងទេកុំយក capture នៅក្នុងអ្វីដែលខ្ញុំនិយាយ share នៅម៉ោងនេះព្រោះធម្មតាក្នុងការ share វាអាចមានអ្វីមួយដែលយើងបកស្រាយខុសហើយនឹងត្រូវប៉ុន្តែក្នុងចំណេះដឹងរបស់ខ្ញុំខ្ញុំមិននិយាយពីរឿងនយោបាយទេខ្ញុំមិននិយាយពីការគ្រប់គ្រងរដ្ឋផលប្រទេសណាមួយយកមកជាឧទាហរណ៍ទេអញ្ចឹងថ្ងៃនេះខ្ញុំសូមនិយាយអំពីការគ្រប់គ្រងនៅក្នុងរដ្ឋរបៀបប្រទេសកំពុងអភិវឌ្ឍជា message របស់ខ្ញុំដែលខ្ញុំសម្ដៅយកទៅហ្នឹងហើយហើយនៅក្នុងខ្ញុំជីវិតក្មេងម្នាក់ច្រើនទាំងក្នុងប្រទេសនិងក្រៅប្រទេសខ្ញុំនឹងអាចយកវិធានបတ်ថ្ងៃនេះមានអាកាច់ប្រៀបធៀបខ្លះពីការដឹកនាំនៅក្នុងប្រទេសកំពុងអភិវឌ្ឍជាពិសេសនៅក្នុងអាស៊ានយកមកប្រៀបធៀបបាទជាដំបូងខ្ញុំអាចលើកពីវិស័យអប់រំពួកពាក់ព័ន្ធនឹងតែប៉ុន្តែចំណងជើងនេះយើងមើលទៅខ្លីតែមិនវែងទេបាទអឹមការបង្កើតបរិយាកាសដើម្បីឲ្យមនុស្សម្នាក់ខ្លាយជាអ្នកដឹកនាំបាទតែប៉ុន្តែចំណងជើងនេះខ្លីតែការឧទាហរណ៍វាមានវែងច្រើនអញ្ចឹងខ្ញុំសូមលើកពីឱកាសសិនធម្មតានៅក្នុងការដឹកនាំអ្វីមួយចង់ធ្វើអ្វីមួយវាទ្រាល់តែប្រទេសនឹងមានការផ្តល់ឱកាសតែយើងងាកមកលើប្រទេសកម្ពុជាយើងខ្ញុំគិតថាយើងមានការផ្តល់ឱកាសច្រើនហើយបាទផ្តល់ឱកាសច្រើនហើយជាពិសេសនៅក្នុងលើពិភពលោកគឺយើងមានការផ្តល់ឱកាសច្រើនតាមរយៈការសិក្សាស្រាវជ្រាវនៅក្នុងនេះខ្ញុំនិយាយពីរឿងការសិក្សាស្រាវជ្រាវវិញហ្នឹងតាមពិតទៅប្រទេសកម្ពុជាអភិវឌ្ឍយើងខ្សោយខ្លាំងនៅលើការសិក្សាស្រាវជ្រាវអគុណលោករដ្ឋាភិបាលដែលជាអ្នកសិក្សាស្រាវជ្រាវប្រព័ន្ធ leadership ថ្ងៃនេះជាការចាប់ផ្ដើមហ្នឹងហើយហើយការចាប់ផ្ដើមដោយខ្ញុំអាចនិយាយថាតួអង្គតែមួយខ្លួនឯងទៀតឥឡូវនេះយើងក៏គៀងបានគ្រប់ស្ថាប័នចូលរួមហ្នឹងអញ្ចឹងនៅក្នុងទស្សនៈខ្ញុំផ្ទាល់យើងឃើញថាប្រទេសកម្ពុជាអភិវឌ្ឍហ្នឹងគឺយើងខ្វះក្នុងការស្រាវជ្រាវខ្លាំងនៅក្នុងនេះបូកផ្សំខ្ញុំនិយាយរួមបញ្ចូលគ្នាបូកជុំផ្សំនឹងវិស័យអប់រំតាមពិតទៅយើងឃើញថាវិស័យអប់រំប្រទេសកម្ពុជាមានជំទាវចិត្តតែនេះគាត់ជា classmate មួយខ្ញុំ DBA ដុកទ័រខាង business ហ្នឹងតែពិតខ្ញុំមិនបន្ទោសថាប្រទេសនៅក្នុងប្រទេសអភិវឌ្ឍប្រទេសអីតែថាការអប់រំមានការខ្វះចន្លោះទេប៉ុន្តែបើយើងប្រៀបយើងមើលការអប់រំនៅប្រទេសដែលជឿនលឿនយើងឃើញថាគាត់មានភាព smart ជាងយើងគាត់មានភាព smart ជាងយើងអញ្ចឹងបានមកដល់នេះពេលនេះយើងឃើញថាប្រទេសកំពុងអភិវឌ្ឍគឺខ្វះបញ្ហា soft skill ខ្លាំងបញ្ហា soft skill ខ្លាំងហើយជំនាញ leadership ជំនាញ skill ផ្សេងៗក៏យើងអត់សូវមានដែរដោយសារវិស័យអប់រំនៅប្រទេសកំពុងអភិវឌ្ឍភាគច្រើនគឺយើងឲ្យមនុស្សរៀនតរថ្នាក់ទី12បានយើងចូលទៅមហាវិទ្យាល័យទីនេះដែលជាចន្លោះប្រហោងតែប៉ុននៅប្រទេសជឿនលឿនអាមេរិកនៅអឺរ៉ុបគេអត់ធ្វើឲ្យរៀនហុះ diploma ទេហ្នឹងគេចូលទៅ skill ហើយបាទពួកមនុស្សយើងកាលណាយើងចំណាយ12 13ឆ្នាំយើងរៀនចាត់ទុកថាយើងជាប់បាក់ឌុបឲ្យយើង go back ទៅរៀន skill level វិញយើងអត់រៀននេះព្រោះយើងគិតថាយើងរៀនខ្ពស់ហើយហ្នឹងហើយហើយអ្វីវាប្រែអត់តាន់នេះពេលហ្នឹងអត់តាន់នេះអញ្ចឹងវាធ្វើម្ដងម៉ោងនេះខ្ញុំអាចឧទាហរណ៍មួយទៅប្រទេសកម្ពុជាយើងតែក្នុងអរុមកំពុងតែបានគិតហើយបកក្រោយមកគិតវិញបញ្ហា skill level ហ្នឹងគឺយើងអត់មានខ្វះដោយសារយើងទៅរៀនចំណេះដឹងទូទៅហ្នឹងរយៈពេលយូរពេករយៈពេលយូរពេក12ឆ្នាំទីបំផុតគឺវាខ្វះហ្នឹងនៅក្នុងនេះពាក់ព័ន្ធនឹងការសិក្សាស្រាវជ្រាវដែរបើយើងមើលនៅក្រុមមហាវិទ្យាល័យហេតុអីបានយើងគិតថានៅប្រទេសក្រៅពេលដែលគេរៀនមកគឺគុណភាពគេល្អជាងយើងពួកខ្ញុំជាអ្នក education ខ្ញុំចង់រៀនខ្ញុំនិយាយពីរឿងបញ្ហានៅច្រើនតិចដោយសារទាំងក្រុមហ៊ុនទាំងស្ថាប័នរដ្ឋគឺប្រទេសគេជាពិសេសមហាវិទ្យាល័យហ្នឹងគឺមានកន្លែងស្រាវជ្រាវខ្លាំងប្រទេសកំពុងអភិវឌ្ឍអត់មានទេមានតែមានតិចតួចបំផុតបើតាមខ្ញុំដឹងសប្តាហ៍នេះគោលនយោបាយសិក្សាស្រាវជ្រាវយើងមានតែថ្នាក់ជាតិទេថ្នាក់ក្រោមជាតិអត់មានទេនេះជាបញ្ហា
បើយើងមើលនៅក្នុងប្រទេសកម្ពុជាអភិវឌ្ឍហើយនៅប្រទេសអភិវឌ្ឍកាន់តែខុសឆ្ងាយនេះទៀតបើខ្ញុំទៅទស្សនកិច្ចច្រើនម្ដងម៉ោងនេះប្រហែលជាមិនក្រុម50ប្រទេសជាងទេហើយខ្ញុំទៅប្រទេសដែលអភិវឌ្ឍខ្លាំងខ្លាំងមែនទែនសម្បីតែកំថាឡើយស្ថាប័នវិទ្យាសាស្ត្រជាតិសិក្សាស្រាវជ្រាវឬមួយថាប្រកាសជាតិផងគេសម្បីតែក្រុមហ៊ុនផងគេក៏ដោយក៏គេចំណាយថាប្រកាសមិនក្រុម15ទៅ 25% ដែរដើម្បីធ្វើការសិក្សាស្រាវជ្រាវសួរថាឥឡូវសក្ដិខ្មែរក្រុមហ៊ុនប្រមាណមានអត់មានទេខ្ញុំទើបបង្កើតក្រុមហ៊ុនក្រៅ434ហ្នឹងម្ដងមកនេះចិត្តថ្មីថ្មីដែរទេតែប្រហែលជាចិត្តមួយឆ្នាំទេក្រុមហ៊ុនខ្ញុំអត់តន់ដើរខ្លាំងទេតែខ្ញុំវាយលុកទៅលើការសិក្សាស្រាវជ្រាវដំបូងផុតខ្ញុំអត់ចាប់ផ្ដើមអនុវត្តគោលនយោបាយឲ្យមាន profit ក្រុមហ៊ុនខ្ញុំចាប់ផ្ដើមពួកខ្ញុំឃើញថាក្រុមហ៊ុនទាំងអស់គឺខ្វះបញ្ហាហ្នឹងសិក្សានឹងការស្រាវជ្រាវទាំងបញ្ហាទីផ្សារបញ្ហាប្រភព supply បញ្ហាគម្រាមកំហែងផ្សេងៗទៀតគឺខ្ញុំធ្វើមុនទាំងអស់ហ្នឹងហើយអញ្ចឹងក្រុមហ៊ុនខ្ញុំបង្កើតថ្មីហ្នឹងគឺយើងមានលក្ខណៈហ្នឹងគឺយើងខ្ញុំគិតជា majority មុនគេបំផុតខ្ញុំអត់ទាន់គិតពីចំណូលទេបាទនេះនៅក្នុងបទពិសោធន៍ផងតែខ្ញុំជាអ្នកច្បាប់ដែរហើយខ្ញុំក៏ជាអ្នកប្រជាករដែរហ្នឹងហើយ background របស់ខ្ញុំច្បាប់ផងហើយនឹងជាអ្នករទទួលទានផងហើយផ្នែកគ្រប់គ្រងពាណិជ្ជកម្មផងគ្រប់គ្រងរដ្ឋបាលសាធារណៈផងបាទអញ្ចឹងយើងមើលរឿងបន្តទៅទៀតនៅក្នុង challenge ប្រទេសកម្ពុជាយើងអត់ទាន់មាន challenge ប្រទេសកម្ពុជាប្រវត្តិជាពិសេសអត់ទាន់មាន challenge ឡើយបានន័យថាមិនសមត្ថភាពនៃការប្រើខួរក្បាលឲ្យអស់លទ្ធភាពយើងអត់ទាន់មាននៅឡើយទេបានន័យថាមិនយើងខ្វះការប្រមូលផ្ដុំមិនទាន់បានត្រឹមត្រូវយើងខ្វះក្នុងការលើកទឹកចិត្តយើងខ្វះវិធីសាស្ត្រសិក្សាស្រាវជ្រាវខ្វះខ្លាំងហើយខ្វះខ្លាំងតើលទ្ធផលវាយ៉ាងម៉េចធម្មតាភាពជាអ្នកដឹកនាំវាមានច្រើនប្រភេទយើងអាចយកនៅក្នុង platform ទម្រង់ប្រជាធិបតេយ្យណាមួយដឹកនាំប្រទេសណាមួយមកដាក់បានទេលើប្រទេសណាមួយគឺវានៅក្នុងបច្ចេកទេសកលតិសៈធនធានមនុស្សបរិយាកាសគឺវាខុសគ្នាទាំងអស់ក៏ប៉ុន្តែអ្វីដែលយើងមិនអាចជៀសផុតបានខ្ញុំលើកថ្ងៃនេះខ្ញុំលើកពីសិក្សាស្រាវជ្រាវខ្លាំងមកព្រោះម៉ោងនេះគឺយើងដឹងហើយគឺថាការអភិវឌ្ឍប្រទេសទាំងអស់ស្ថាប័នអីទាំងអស់គឺចាំបាច់ឲ្យមានការស្រាវជ្រាវខ្លាំងជាងថ្ងៃនេះខ្ញុំលើកពីឱកាសដឹកនាំទៅជាអ្នកស្រាវជ្រាវព្រោះយើងដឹងហើយការដឹកនាំខ្ញុំអត់និយាយពីសង្គមណាទេប៉ុន្តែខ្ញុំអាចវាតម្លៃបានថាការដឹកនាំពីសម័យមុនអាចចង់និយាយថាសម័យមេកន្ទ្រៀងសម័យទំនើបសម័យបច្ចុប្បន្ននេះខ្ញុំនិយាយមុននេះវាជាការបែបដឹកនាំនៅប្រទេសមួយដែលស្ថាប័នមួយដែលរឿងមួយផ្សេងក៏ប៉ុន្តែម៉ោងនេះតទៅអត់មានរឿងដូចពីកាលមុននេះបាទបទពិសោធន៍មួយចំនួនធំដែលល្អអាក្រក់គេបានយកមកបំលាយវាកម្លាយវាខ្លាយទៅជាបទពិសោធន៍សម្រាប់យន្តការថ្មីទាំងអស់ម៉ោងនេះអត់មានធ្វើអីខុសបានទេអត់មានធ្វើអ្វីដែលមិនប្រើខួរក្បាលអត់មានប្រើអ្វីដែលភាពត្រឹមត្រូវបានទេម៉ោងនេះគឺអត់មានទេគឺអ្វីដែលថ្មីខ្ញុំចង់និយាយថាយន្តការថ្មីអញ្ចឹងបានខ្ញុំចង់និយាយពីអាស៊ានបន្តិចតាមពិតទៅខ្ញុំចូលរួមធ្វើបទបង្ហាញនៅក្នុងថ្នាក់ជាតិនៅក្នុងអន្តរជាតិច្រើនខ្ញុំនៅក្នុង focal point នៅក្នុង GMF ផងបាទនៅក្នុង CMVT ផងខ្ញុំថង debate ខ្ញុំ panelist ច្រើននៅក្នុងអាស៊ានក្នុងនេះប្រទេសកំពុងអភិវឌ្ឍមានការយឺតយ៉ាវក្នុងការស្រាវជ្រាវហើយសួរថាតើឧបសគ្គវាយ៉ាងម៉េចម្ដងម៉ោងនេះបើយើងប្រៀបប្រទេសដែលកំពុងអភិវឌ្ឍហើយនៅប្រទេសដែលជឿនលឿនប្រទេសកំពុងអភិវឌ្ឍបានទៅយកតែព័ត៌មានបានទៅយកតែព័ត៌មានបាទយកតែព័ត៌មានផុសគេមកទេហ្នឹងហើយ
អត់បានយើងសិក្សាស្រាវជ្រាវធ្វើអ្វីដែលយើងលៀតគេបានទេនៅក្នុងបច្ចេកវិទ្យាក៏ដោយនៅក្នុងការគ្រប់គ្រងរដ្ឋក៏ដោយគ្រប់គ្រងស្ថាប័នក៏ដោយអត់អាចធ្វើបានទេនៅក្នុងនេះខ្ញុំនិយាយតាំងពី system ក៏ដោយខ្ញុំនិយាយតាំងពីស្អីក៏ដោយខ្ញុំអាចនិយាយពាក្យខ្លះនិយាយថាបងខ្លះអាចត្រាំបានផងយើងមិនដែលឮពាក្យទេ fintech ណាយើងមិនដែលឮពាក្យ startup ទេបាទម៉ោងនេះគឺយើងអត់ដែលឮទេមួយចំនួនតូចដែលឮតែឮគឺខ្លឹមសារនេះយើងចាប់អត់បានផងនេះអញ្ចឹងសួរថាតើយើងបដោយឲ្យប្រទេសកម្ពុជាអភិវឌ្ឍហ្នឹងយើងនៅដើរតាមក្រោយគេទៅទៀតរហូតទេខ្ញុំទៅទៀតខ្ញុំនឹងអាចនិយាយពីដំណោះស្រាយខ្លះកាលពិតទៅខ្ញុំសោកស្ដាយដោយខ្ញុំជាអ្នកចូលចិត្តシェアច្រើនហើយចូលចិត្តចូលរួមច្រើនចំណាយពេលខ្លួនឯងផងតាមវិការខ្លួនឯងផងចូលរួមដើម្បីទៅ capture ដើម្បីយកមកយើងシェアគ្នាយើងនៅក្នុងប្រទេសប៉ុន្តែអ្វីដែលខ្ញុំសោកស្ដាយហ្នឹងគឺយើងដើរក្រោយគេគឺកាន់តែខ្លាំងទៅដើរក្រោយឥឡូវខ្ញុំអត់ធរដូចសាំងមករឿងមួយហ្នឹងថ្ងៃមុនបងបងកំអឿនចូលរួមយើងជាមួយសិវិនតិចតែពេលរឿងនេះខ្ញុំដឹងខ្ញុំចូលរួមច្រើនហើយព្រោះខ្ញុំមាន educate ពីកៅប្រទេសមកខ្លះដែរយើងអត់មាន think tank គេហៅ think tank group សម្រាប់យើងមានតិចតួចហ្នឹងយើងអត់តែមានខ្លះទេគេហៅ design thinking ហ្នឹងក៏យើងអត់មានដែរមានតិចតួចបំផុតស្ទើរតែគ្មានបាទកាលណាអត់មានរបស់នេះហើយអត់អាចទេ leadership អត់អាចទៅរួចទេម៉ោងនេះក៏អាចទៅរួចទេនៅអាមេរិកនៅសិង្ហបុរីខ្ញុំអត់ថតសិង្ហបុរីមើលប្រទេសនៅក្នុងអាស៊ានសិង្ហបុរីគាត់ចំណាយ200លានសម្រាប់ startup IT ពួកខ្ញុំចេះទៅមកពីគេហៅ angel គេហៅ angel startup tiger investment ខ្ញុំជាចូលក្នុង member ហ្នឹង200លានគឺចំណាយចោលទៅលើ startup ពាក់ព័ន្ធនឹង IT ហើយពេលហ្នឹងគាត់ធ្វើ competition នៅក្នុងពិភពលោកពីណាដែលជាប់លេខ1គឺគាត់យកទៅជា model ជា role model ក្នុងប្រទេសគាត់មកបាទជា role model មិនមែនមកប្រកួតរៀបចំលុយអស់200លានហើយឲ្យអានឹងចេញទៅវិញគឺយកខួរក្បាលពេញមកពិភពលោកអាមេរិកហ្នឹងគឺបង្កើតមុនគេតែប៉ុតសិង្ហបុរីគាត់រៀនតាមអាមេរិកហ្នឹងហើយពេលដែលគាត់ចាប់ផ្ដើមយកមកយើងដឹងហើយធម្មតាក្មេងសម័យនេះហើយមនុស្សអ្នកប្រាជ្ញចំនួនថ្មីថ្មីនេះខួរក្បាលគាត់ខ្លាំងអញ្ចឹងគឺគាត់ត្រូវតែយកអានឹងទុកមនុស្សអស់នឹងទុកហើយអា model role model ហ្នឹង startup ហ្នឹងគឺទុកតែម្ដងមកនេះហើយដែលពាក់ព័ន្ធនឹងការអភិវឌ្ឍសហគមន៍ពាក់ព័ន្ធនឹងការអភិវឌ្ឍស្ថាប័នក៏ដូចជាអាចការអភិវឌ្ឍសង្គមជាតិទាំងមូលដែរដែលយើងត្រូវគិតរួមគ្នាម្ដងម៉ងនេះបើសិនជាយើងគិតថាការសិក្សាស្រាវជ្រាវហើយយើងគិតតែលើអ្វីមួយដែលជឿនលឿនពេកអត់ទៅរួចទេព្រោះម្ដងម៉ងនេះខ្ញុំចង់និយាយថានៅប្រទេសកម្ពុជាអភិវឌ្ឍមួយចំនួនយើងដើរតាមគន្លងនៅក្នុងស្តង់ដារអាស៊ានក្នុងស្តង់ដារអាស៊ានយុរ៉ុបប៉ុន្តែអា rule model នឹងយើងដើរតាមប៉ុន្តែនៅខាងក្រោយវាដើរអត់ទាន់នេះខាងក្រោយនឹងគឺយើងដើរអត់ទាន់នេះអា concept នឹងវាទៅតាមគេអញ្ចឹងយើងគិតថាអញ្ចឹងគេធ្វើអញ្ចឹងអញ្ចឹងអញ្ចឹងយើងទៅតាមប៉ុន្តែជាក់ស្ដែងគឺ implement ខ្វះចន្លោះខ្លាំងដែលយើងដើរអត់ទាន់បានន័យថាការគិតយើងទទួលស្គាល់យើង apply យើងចង់បានចង់ធ្វើក៏ប៉ុន្តែជាក់ស្ដែងយើងអត់បានធ្វើទាន់វាទេយើងអត់បានធ្វើទាន់ទេនឹងទាំងច្បាប់ទាំង technology ទាំងអីក៏បែបយ៉ាងទាំងអស់គឺយើងសម្រាប់ខ្ញុំខ្ញុំគិតថាវាមានការខ្វះចន្លោះខ្លាំងអញ្ចឹងទេជាដំណោះស្រាយខ្ញុំគិតថាបើសិនជាប្រទេសកំពុងអភិវឌ្ឍខ្ញុំមិនហ៊ាននិយាយសម្ដៅទៅប្រទេសណាមួយទេត្រូវ focus ទៅលើបាត់ចិត្តសិក្សាស្រាវជ្រាវនឹងបាទឲ្យខ្លាំងហើយទៅទីមទីមានការចូលរួមព្រោះបើសិនជាយើងមិនចំណាយថវិកាទៅលើការសិក្សាស្រាវជ្រាវទេវាអត់ទេស្ថាប័ននឹងគឺសហគមន៍នឹងគឺអត់អាចទេអត់អាចទេគឺយើងមិនអាចទៅយកមកដល់ណាមួយដើរបានទេអញ្ចឹងប្រទេសនីមួយនីមួយយើងត្រូវមានការសិក្សាស្រាវជ្រាវហើយយើងបំលែងវាបំលែងវាឲ្យត្រូវនៅក្នុងបរិយាកាសនៅក្នុងសង្គមនឹងឯងបាទអញ្ចឹងមកខ្ញុំលើកខ្លះពីរឿងអាស៊ានបាទ
ហើយនៅក្នុងនេះនៅក្នុង leadership ក៏ដោយយើងដឹងហើយថាភិកច្រើនខ្ញុំមិនមកបង្អាប់នៅថ្ងៃនេះទេព្រោះយើងនិយាយដើម្បីជាដំណោះស្រាយភិកច្រើននៅប្រទេសដែលកំពុងអភិវឌ្ឍគឺ leadership ភិកច្រើនគាត់ច្រើនតែ fix ខ្លួនគាត់គាត់ត្រូវកំណត់ខ្លួនគាត់គឺគាត់អភិវឌ្ឍខ្លួនគាត់បន្ថែមទេបាទអញ្ចឹងបានជានៅប្រទេសជឿនលឿនយើងឃើញថាហេតុអីបានជាគាត់ចាស់ហើយយើងឃើញគាត់ចាស់ហើយញ៉ែញ័រជប៉ុនអីវ៉ាន់ហ្នឹងបារាំងអីហ្នឹងជាងកាលគាត់មកធ្វើជា advisor ឲ្យយើងហ្នឹងបានន័យថាគាត់ចង់ improve ខ្លួនគាត់បន្ថែមទៀតលោករបស់គាត់ថ្ងៃស្លាប់ហ្នឹងហើយតែកាលណាយើងកម្រិតយើង fix ខ្លួនយើងថាយើងប៉ុណ្្នឹងគ្រប់គ្រាន់ហើយយើងគិតថាយើងចាស់ហើយយើងគិតថាយើងមានបទពិសោធន៍ត្រឹមត្រូវហើយបានន័យថាយើងកំណត់ដែនកំណត់ដូចយើងកំណត់សមត្ថភាពខ្លួនយើងអញ្ចឹងខ្ញុំសំដងពោលថាគួរតែយើងអភិវឌ្ឍខ្លួនលោកដល់ថ្ងៃស្លាប់លុះត្រាតែបញ្ញាញាណរបស់យើងចាប់លែងយកបានតិចស្រាប់លែងបានភ្នែកមើលលែងច្បាស់ខួរក្បាលគិតលែងចេញចាំយើងឈប់បើមិនយីភ្នែកនៅមើលឃើញទេសតវិញ្ញាណនៅស្រាប់ចូលបានទេយើងគួរតែអភិវឌ្ឍខ្លួនរហូតហើយពាក់ព័ន្ធនឹងកម្មវិធីថ្ងៃនេះក៏ដោយបើតែយើងជាលេខដេស៊ីបយើងបានអ្វីដូចខ្ញុំបានមានយោបល់ខ្លះខ្លះពីខាងដើមបើមិនយីយើងជាអ្នកបកកែយើងមិនមកចែករំលែកលេខដេស៊ីបនឹងអត់ប្រយោជន៍អត់មានប្រយោជន៍ទេយើងចេះប៉ុណ្ណាក៏ដោយបើចេះនឹងអានឹងវានៅក្នុងគូក្បាលរបស់យើងវាគ្មានន័យទេមានន័យទេគឺយើងត្រូវតែមកシェアនៅក្នុងលទ្ធភាពណាដែលយើងអាចមកシェアបានប្រកបតែខ្ញុំវាចង់ជ្រុលបន្តិចបាទរៀងជ្រុលជ្រុលបន្តិចបាទកំពុងតែហៅវិធីកាត់បន្ថយថាកាត់តែកាត់បង្កើតចេះមករហូតបាទហើយខ្ញុំសោកស្ដាយសូមទោសលោករដ្ឋាថ្ងៃនេះតែប៉ុន្តែខ្ញុំគួរតែមកប្រកួតណាដើម្បីシェアនៅចំណេះទាំងខ្លះប៉ុន្តែយើងអត់មានពេលរវល់ពេកហ្នឹងហើយហ្នឹងហើយអញ្ចឹងទេខ្ញុំគិតថាថ្ងៃនេះខ្ញុំសូមជំរុញបន្ថែមប្រសិនបើរដ្ឋាភិបាលនៅប្រទេសណាមួយកំពុងអភិវឌ្ឍត្រៀមបាត់ចិត្តឲ្យបានច្រើនដើម្បីសិក្សាការជ្រាវអាចប្រទេសនឹងស្ថាប័ននឹង improve បានលឿនជាពិសេសខ្ញុំសំដងពោលទៅសាកលវិទ្យាល័យសប្ដងថ្ងៃសាកលវិទ្យាល័យយើងមានច្រើនតែកន្លែងសិក្សាការជ្រាវអត់មានទេអត់មានហើយក្នុងនេះក៏ខ្ញុំសំដងពោលដែរឲ្យយើងជាសហគ្រិនទាំងអស់នៅទីនេះស្ថាប័នរដ្ឋវិស័យឯកជនបើកឲ្យទូលាយក្នុងការផ្តល់ឲ្យនិស្សិតជំនាន់ក្រោយចូលរួមសិក្សាស្រាវជ្រាវសរសេរនិក្ខេបបទក្រុមហ៊ុនម៉ុងធីមួយឆ្នាំអេលីក៏5000អ្នកដែរចូលទៅសរសេរនិក្ខេបបទគ្រប់ជំនាញទាំងអស់បាទយើងបើកទូលាយខ្លាំងចិត្តអស់មកតិចទេណាសុំតិចទេណាអូខេហើយនៅក្នុងនេះខ្ញុំសំណូមពរដែរយើងជាអ្នកមកប្រកួតថ្ងៃនេះសិតតែវាគ្មិនល្អល្បីល្បីក៏ដូចជាបងនិស្សិតខ្ញុំឃើញមន្ត្រីឆការចំនួនក្រោយនេះក៏ដោយជា message ខ្ញុំពី3ម៉ាត់ជាចុងក្រោយព្រោះផ្ដាល់មកកុំភ្លេចពង្រឹងក្រមសីលធម៌របស់បុគ្គលម្នាក់ម្នាក់វាគ្មិនខុសយើងក៏បានលើកដែរអ្វីដែលខ្ញុំបារម្ភបន្តមកនេះខ្ញុំបារម្ភរឿងបញ្ហាក្រមសីលធម៌ខ្ញុំអាចនិយាយចំហ្មងថាប្រទេសកម្ពុជាយើងហ្មងខ្ញុំបារម្ភរឿងបញ្ហានេះខ្លាំងដោយសារអីខ្ញុំទៅអឺរ៉ុបទៅមកពីអតីតនឹងទៅមកដែរខ្ញុំស្ដាប់ពួកខ្ញុំចូលចិត្តសួរគេដែរថាហេតុអីបានជាគេមើលស្រុកខ្មែរខ្ញុំសួរចាស់ចាស់នៅស្រុកអឺរ៉ុបហ្នឹងហេតុអីអត់ចង់មកស្រុកខ្មែររឿងតែប៉ុតទៅរឿងកពេចកប៉ុកទេរឿងខ្លះមិនជារឿងធំដុំទេគឺរឿងទី1គឺយើងខ្វះការផ្សព្វផ្សាយបាទប្រទេសកម្ពុជាយើងខ្វះការផ្សព្វផ្សាយខ្លាំងឲ្យគេស្គាល់បាទទី1ទី2អ្វីដែលយើងផ្សព្វផ្សាយហ្នឹងមានតែផ្សព្វផ្សាយនេះវាមិនដឹងជាម៉េចយើងផ្សព្វផ្សាយតែដំណឹងអាក្រក់ទៅប្រទេសគេតាមពិតទៅបើអាចជា message របស់ខ្ញុំក្នុងការលេង social media ហ្នឹងគឺ Facebook ហ្នឹងគួរតែកុំបង្ហាញរូបភាពអាក្រក់
ពួកសុកគេគេអត់ឲ្យមានបញ្ហាទេគ្រូថ្នាក់សារាចោអីបាញ់បោះអីស្លាប់គ្នាហូរឈាមហ្នឹងគឺគេហាមឲ្យសុកគេគេអត់ឲ្យអត់ធ្វើទេតែសុកយើងហ្នឹងគឺបើបញ្ហា Facebook និយាយរឿងដាំដុះហ្នឹងមិនមើលទេបើនិយាយរឿងអាណាចេះទឹកអាស៊ីតអីរមួយក៏បើកបុកគ្នាហ្នឹងគឺមើលតែហ្នឹងហើយ comment អកអកទៀតមិនបានចឹងយើងធ្វើមិនបានចឹងអានេះឲ្យតែយើងត្រូវការគិតព្រោះក្រុមសល់ធោះវាកាត់ចេញពីរឿងហ្នឹងដែលខ្ញុំបារម្ភហេតុអីបានជាខ្មែរយើងអ្វីដែលល្អហ្នឹងយើងមិន comment លើកទឹកចិត្តទេយើងមិនធ្វើការផ្សព្វផ្សាយទេតែឥឡូវនេះវាមកផ្សព្វផ្សាយអ្វីដែលជា bad image ហើយតាមពិតនៅក្នុងនេះយើងត្រូវ build reputation យើងត្រូវការកសាងកិត្តិយសខ្មែរយើងឡើងវិញហេតុនេះបានជាប្រជាជនខ្មែរយើងទៅឲ្យតម្លៃទៅលើអ្វីដែលអាក្រក់ខ្ញុំឆ្ងល់មែនទែនម្ដងមកនេះខ្ញុំឆ្ងល់ខ្លាំងមែនទែនបាទខ្ញុំអត់យល់សោះអញ្ចឹងបាននេះខ្ញុំសូមធ្វើការផ្សព្វផ្សាយ Facebook តាមពិតទៅខ្ញុំនិយាយសង្គមបណ្ដាញទាំងអស់សូមមេត្តាបងប្អូនកុំបំថែមនៅអ្វីដែលជារូបភាពអាក្រក់កុំបន្ថែមវាកុំ share វាកុំ like វាកុំ comment វានៅលើអ្វីដែលជា bad image ទាំងកុំឲ្យសោះហ្នឹងហើយដើម្បីរក្សាយើង build ប្រទេសយើងឡើងវិញព្រោះប្រទេសយើងរងគ្រោះយូរឆ្នាំហើយមកនេះយើងត្រូវប្អូនពីប្រទេសយើងទៅលើពិភពលោកឲ្យគេស្គាល់ថាតើប្រទេសកម្ពុជាដើរដល់ណាបាទអញ្ចឹងបានខ្ញុំទៅធ្វើបទបង្ហាញនៅទីក្រុងប៉ារីសជាមួយអារ៉ុនហ៊ុនម៉ាណៃទៅមកដែរខ្ញុំសំណូមពរប្រជាជននៅស្រុកប្រាំងឲ្យមកទស្សនកិច្ចនៅប្រទេសកម្ពុជាហើយកុំភ្លេចពេលដែលមនុស្សប្រទេសកម្ពុជាសូមឲ្យឡើងទៅលើសន្តិការសុខានៅពេលយប់ឲ្យឡើងមើលពេលយប់ថាតើយើងបានធ្វើអីខ្លះហើយម្ដងម៉ោងនេះដូចសម្ដេចលោកមានប្រសាសន៍អញ្ចឹងគាត់ថាគាត់ឡើងទៅខ្ញុំក៏ឡើងទៅខ្លួនឯងខ្ញុំមិនមែនចេះទៅអួតទេខ្ញុំមើលមកដំបូងបើយើងបិទភ្នែកយើង imagine យើងបើកភ្នែកមកយើងគិតថាមិនមែនជាប្រទេសកម្ពុជាទេយើងមិនមែនថាខ្មែរទេហ្នឹងហើយបើតែយើងមានការខ្វះចន្លោះផ្នែកទុនធានមនុស្សច្រើនក៏មិនតែអីនេះការអភិវឌ្ឍយើងមានច្រើនហើយអញ្ចឹងទីខ្ញុំមិនចង់ឲ្យយើងម្នាក់ៗយើងកំពឹងទាញយើងកំទាញសង្គមយើងថយក្រោយយើងកំទាញយើងត្រូវជំរុញអ្វីដែលយើងបានធ្វើហើយជំរុញបន្ថែមទៀតហើយការកែតម្រូវខ្ញុំតាមពិតទៅខ្ញុំមិនមែនមិនធ្លាប់រិះគន់ក្នុងនៃស្ថាបនាទេប៉ុន្តែការរិះគន់ផុសខ្លះវាជាការដែលគេអត់អាចទទួលយកបានតាមពិតខ្ញុំជាមនុស្សបើកទូលាយក្នុងការរិះគន់ទទួលយកហើយយើងកុំរិះគន់ព្រោះមនុស្សវាមានច្រើនក្នុងការរិះគន់តែយើងគ្មានចំណុចណាមួយដែរទៅដោះហើយអញ្ចឹងភាពជាអ្នកដឹកនាំគឺអត់មានទេភាពជាអ្នកដឹកនាំយើងត្រូវចូលរួមឲ្យបានច្រើនក្នុងសង្គមយើងមើលឲ្យឃើញភាពខ្វះចន្លោះហើយយើងកែតម្រូវយើងកែតម្រូវទី1យើងចូលរួមកែទី2យើងទទួលឲ្យគេចូលមកកែនឹងអានឹងបានជាភាពដឹកនាំវាមានការរីកចម្រើនខ្លាំងបាទអញ្ចឹងខ្ញុំគិតថាដោយសារពេលវេលាដូចជាដល់ម៉ោងហើយខ្ញុំមិនចង់និយាយវែងហើយស្ដាយដែរត្រង់ថាយើងអត់មាននៅក្នុងម៉ោងសួរណាតែពិតទៅខ្ញុំចង់ share ច្រើនទៀតនិយាយពីរឿងសិក្សាស្រាវជ្រាវអំពីវិស័យអប់រំនឹងឯងអំពី leadership តើ leadership នៅក្នុងប្រទេសកម្ពុជានៅក្នុងអាស៊ានវាខុសគ្នារបៀបម៉េចបាទហើយនៅក្នុងអឺរ៉ុបនឹងក៏វាខុសគ្នារបៀបម៉េចវាមានតែប៉ុន្តែខ្ញុំជាអ្នកអានច្រើនដែរបាទហើយជា message ចុងក្រោយដែរសូមឲ្យគូប្រកួតថ្ងៃនេះដែលឃើញមកដូចម៉ោងនេះមកតិចណាតែមិនទាន់ដល់ម៉ោងគាត់មកណាអញ្ចឹងអត់បានស្ដាប់ខ្ញុំគិតថាចាប់ឲ្យច្បាស់ប្រធានបទព្រោះប្រធានបទផុសលោករដ្ឋាដាក់មកនេះខ្ញុំអង្គុយមើលមានពីខ្លះយើងអាចយល់ច្រឡំក្នុងមួយឃ្លានឹងគឺអាចមានល្បិចកលនៅក្នុងនឹងមួយឃ្លានឹងគឺបញ្យលពីខ្លឹមសារអញ្ចឹងទេសូមឲ្យអ្នកគូប្រកួតមើលខ្លឹមសារនឹងឲ្យច្បាស់បាទមើលច្បាស់ហើយខ្ញុំអាចធ្វើការណែនាំពីតែគឺនិយាយមានការប្រុងប្រយ័ត្នព្រោះគេថតសម្លេងណាមានការប្រុងប្រយ័ត្នហ្នឹងហើយហើយអ្នកដែលយកសម្លេងទៅនេះក៏ដោយដូចខ្ញុំប្រាប់ខាងដើមកុំយកសម្លេងទៅបំលែងឲ្យអ្វីទៅជាអ្នកដែលបច្ចេកយបល់ទៅជាជនរងគ្រោះយើងអតិការទេណាយើងអតិការអញ្ចឹងហ្នឹងហើយអញ្ចឹងទេសូមជូនពរបាទជាពិសេសលោករដ្ឋាបាទ
លោកជំទាវជាអធិបតីហើយនឹងគូប្រកួតយើងទាំងអស់ទទួលបានជោគជ័យហើយខ្ញុំនឹងក្នុងនាមជាបុគ្គលម្នាក់ចូលចាញ់ស្រឡាញ់ការធ្វើការជាមួយសង្គមខ្ញុំគ្រប់គ្រងរដ្ឋាភិបាលរហូតទៅតាមលទ្ធភាពអ្វីដែលខ្ញុំអាចធ្វើទៅបានបាទអរគុណច្រើនចា៎សូមអរគុណដល់អាយអាដាមបណ្ឌិតបន្ទាប់ពីបានស្ដាប់កិត្តិបណ្ឌិតដឹកនាំរបស់ GLP ទាំង4រូបនៅក្នុងរួមគ្នាធ្វើកិច្ចការដ៏មានតម្លៃបំផុតនិងមិនអាចកាត់ថ្លៃបានសម្រាប់ការបង្កើតបរិយាកាសដើម្បីឲ្យមនុស្សម្នាក់ៗអាចក្លាយជាអ្នកដឹកនាំសូមយើងខ្ញុំចាស់ជាថ្មីម្ដងទៀតសូមចាស់គោរពអញ្ជើញជើងឯកដែលជាបេក្ខភាពទាំង4រូបចាប់ប្រចាំឆ្នាំ2015និង2016សូមម្ដងទៀតមេត្តាឡើងទៅលើវេទិកាទាំងអស់គ្នាដើម្បីបង្ហាញអំពីស្មារតីខ្មែរចេះរួមជាតិគ្នាខ្មែរចេះរួមខ្មែរការអភិវឌ្ឍសង្គមជាតិយើងឲ្យបានកាន់តែសម្បូររុងរឿងទាំងអស់គ្នាដូច្នេះសូមចាស់សូមគ្រប់អញ្ជើញចាស់វាគ្មិនទាំង4រូបអមញ្ញសូមអញ្ជើញឡើងទៅលើវេទិកាតាំងនាមឲ្យអ្នករៀបចំកម្មវិធីនេះខ្ញុំសូមធ្វើការប្រកាសជាអឡារឹកថាវាគ្មិនជើងឯកចាអ្នកដឹកនាំទាំង4រូបនេះចាប់ពីពេលនេះតទៅគឺខ្ល้ายទៅជាឯកអគ្គរដ្ឋទូតភាពជាអ្នកដឹកនាំឬ Leadership Ambassador ឯកអគ្គរដ្ឋទូតភាពជាអ្នកដឹកនាំគឺមានបេសកកម្មរួមគ្នាដើម្បីអភិវឌ្ឍភាពល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជានិងមានទំនាក់ទំនងដូចជាបន្តអភិវឌ្ឍភាពជាអ្នកដឹកនាំរបស់ខ្លួនឥតឈប់ឈរទី2ធ្វើខ្លួនជាគំរូនៃភាពជាអ្នកដឹកនាំល្អទី3កសាងសង្គមជាសង្គមភាពជាអ្នកដឹកនាំនៅជំនាន់របស់ពួកយើងនេះដូច្នេះនាងខ្ញុំសូមគោរពអញ្ជើញលោកជំទាវខឹមចម្រើនរដ្ឋលេខាធិការនិងជាតំណាងឲ្យក្រសួងកិច្ចការនារីមេត្តាឡើងបំពាក់មេដាយឯកអគ្គរដ្ឋទូតភាពជាអ្នកដឹកនាំជូនដល់វាគ្មិនទាំង4រូបរបស់យើងទាំងអស់គ្នាសូមអង្គពិធីទាំងអស់ចា៎សូមគណៈអធិបតីនិងអង្គពិធីទាំងមូលមេត្តាចូលរួមអបអរសាទរនិងងើបឈរឡើងដើម្បីស្វាគមន៍និងទះដៃឲ្យបានខ្លាំងខ្លាំងទាំងអស់គ្នាអបអរសាទរឯកអគ្គរដ្ឋទូតភាពជាអ្នកដឹកនាំដើម្បីរួមគ្នាអភិវឌ្ឍភាពល្អអស្ចារ្យសម្រាប់កម្ពុជាអបអរសាទរទិវាភាពជាអ្នកដឹកនាំឆ្នាំ2017ក្រោមប្រធានបទការបង្កើតបរិយាកាសដើម្បីឲ្យមនុស្សម្នាក់ៗក្លាយជាអ្នកដឹកនាំអបអរសាទរវេទិកាប្រកួតគំនិតដើម្បីពង្រឹកគតិបណ្ឌិតភាពជាអ្នកដឹកនាំនៅកម្ពុជាដើម្បីមោទនភាពតអូដងអូដងនៃគូសាខ្ញុំនឹង